សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើបាយក្តាំងជាមួយនឹងស្លឹកខ្ទឹមទឹកខ្លាញ់យើងហ្នឹងមើលទៅគួរឲ្យស្រក់ទឹកមាត់ខ្ញុំអត់ប្រើសាច់ផាត់ទេគឺខ្ញុំប្រើheavy cream ជាមួយនឹងខ្ទឹមបើលោកអ្នកចូលចិត្តវីដេអូខ្ញុំសូមមេត្តា like និង comment ឲ្យខ្ញុំផងគ្រឿងផ្សំរបស់យើងមានបាយមួយថ្ងៃឬក៏12ថ្ងៃយើងសល់បង្គាក្រៀមហើយនិងស្លឹកខ្ទឹមឥឡូវនេះយើងចាប់ផ្ដើមចិញ្ច្រាំបង្គាក្រៀមរបស់យើងហ្នឹងឲ្យទូចកុំទូចពេកយើងមើលទៅមកល្មមដូចកាត់ពាក់កណ្ដាលបង្គាហ្នឹងយើងកុំច្រាំវាឲ្យម៉ត់យើងយកទៅវាជាដុំទូចទៅបានហើយយើងកាត់មកល្មមប៉ុណ្ណឹងបានហើយបន្ទាប់មកយើងហាន់ស្លឹកខ្ទឹមនេះយើងអាចហាន់ជាលក្ខណៈទូចយើងយកតែស្លឹកឯណាយើងអត់យកអាគល់ខាងក្រោមទេយើងយកតែអាស្លឹកនៅពាក់កណ្ដាលខាងលើឯងឥឡូវយើងហាន់ហើយពាក់កណ្ដាលខាងលើអាខាងក្រោមនោះយើងទុកអាចប្រើប្រាស់ផ្សេងខ្ទឹមសឥឡូវយើងហាន់ខ្ទឹមសនោះយើងសម្រាប់យកទៅឆាជាមួយបង្គាយើងចឹងយើងហាន់វាទូចយើងត្រូវច្រាំខ្ទឹមឲ្យទូចតិចឲ្យម៉ត់ណាប៉ុណ្ណឹងបានហើយម៉ត់ហ្មងណាប៉ុណ្ណឹងល្មមយើងដាក់គ្រឿងផ្សំយើងមានទឹកស៊ីអ៊ីវ2ស្លាបព្រាបាយយើងមានស្ករ1ស្លាបព្រាកាហ្វេអត់ដល់1ស្លាបព្រាទេហើយយើងមានទឹកប្រេងខ្យងយើង1ស្លាបព្រាបាយហើយនឹងម្រេចបន្តិចបន្ទាប់មកយើងកូរវាឲ្យសព្វកូរវាចូលនេះឲ្យសព្វតែប៉ុណ្្នឹងវាសព្វហើយវាស្រួលហើយងាយស្រួលកូរហើយឥឡូវនេះយើងបានកម្ដៅខ្ទះរបស់យើងហើយយើងចាក់ខ្លាញ់ចូលដើម្បីឆាជាមួយខ្ទឹមជាមួយនឹងបង្គាយើងមិញហ្នឹងយើងចាប់បានឆាខ្ទឹមហើយខ្ទឹមឆាឲ្យវាឡើងពណ៌ក្រហមទៅបានហើយទៅដាក់អាបង្គាយើងលាយគ្រឿងហើយហ្នឹងយើងឆាវាមកល្មមមកឲ្យកុំយូរពេកលើហើយយើងចាក់វាដាក់ម្លាយសិនតបមកយើងបើកភ្លើងទូចខ្លាញ់ឲ្យយើងសពីឆាបង្គាមិញណាតបមកយើងថែមខ្លាញ់បន្តិចទៀតបានហើយដើម្បីយើងធ្វើបាយក្តាំងចាបន្ទាប់មកយើងដាក់បាយយើងចូលយើងដាក់បាយយើងតាមមួយស្លាបព្រាទូចហ្នឹងដាក់វាជុំវិញទាំងអស់កុំដាក់វាក្រាស់ពេកទៅវាធ្វើឲ្យបាយហ្នឹងវាអត់ខ្លាចជាបាយក្តាំងណាវាអត់ស្ដើងហើយស្រួយទេអញ្ចឹងយើងដាក់វាឲ្យស្ដើងកុំឲ្យក្រាស់ពេកដាក់មកស្ដើងល្មមបានហើយអញ្ចឹងទៅមកយើងរាយវាពេញឲ្យវាជាប់គ្នាអញ្ចឹងយើងដាក់វាអញ្ចឹងទៅដល់ពេលយើងឆ្អើដុតអាំងវាយូរទៅវាជាប់គ្នាហ្មងណាអញ្ចឹងយើងដាក់វាកុំឲ្យមានប្រហោងណាយើងបិទប្រហោងវាអស់តោះយើងចាក់យើងឆាបង្គាមិញហើយយើងដាក់វាចូលពីលើបាយហ្នឹងចាយដាក់ច្រើនដាក់តិចតាមចិត្តយើងណាយើងដាក់វាពេញហ្នឹងទៅរាយវាពេញហ្មងរាយច្រើនហ្នឹងគាត់ថាឆ្ងាញ់អ្នកខ្លះចូលចិត្តញ៉ាំសាច់ច្រើនមិនសកាត់បង្គាហ្នឹងឲ្យចូលជាមួយបាយឲ្យវាជាប់មួយបាយពេលយើងសកាត់ចូលទៅគឺវាជាប់មួយបាយហើយយើងចាប់តាមអាំងវាទៀតអាំងវារហូតបើកភ្លើងទូចណាកុំបើកភ្លើងធំតែខ្លោចអស់បើកភ្លើងទូចទៅក្រោយបាយហ្នឹងចាប់តាមស្ងួតទៅវាខ្លាចជាបាយក្តាំងហើយយើងបើកភ្លើងទូចតមកយើងអង្គលវាទៅមកអង្គលពីកដាគៀនណាឥឡូវនេះចាប់តាមឆ្អិនហើយឃើញអត់វាជាប់គ្នាអត់អញ្ចឹងមិនថាយើងដំបងយើងអាំងវានៅកដាលបន្ទាប់មកយើងអង្គលទៅអាំងអាគៀនទៀតអាំងជុំវិញនឹងអស់ហ្មងឥឡូវបាយក្តាំងហ្នឹងហើយឥឡូវយើងកលេចមើលពេលយើងចាក់វាចុះមកថាវាជាប់គ្នាឬក៏វាដាច់ពីគ្នាហ៎មើលចាក់វាចេញមកហើយ
ឃើញអត់វាមានដាច់ដូចគ្នាគឺវាជាប់គ្នាហ្មងបាយក្តាំងយើងណាគឺវារឹងជាប់គ្នាហ្មងវាមានបែកវាមានបែគឺវាខ្លាចជាបាយក្តាំងហើយឃើញអត់ចឹងមិនថារក្សាកម្ដៅភ្លើងឲ្យទូចដើម្បីឆ្អើវាឲ្យក្រៀមឲ្យវាជាប់គ្នាហ្មងឃើញវាជាប់គ្នាអត់មកស្អាតហ្មងណាតោះមកឥឡូវយើងលាយអាស្លឹកខ្ទឹមមួយខ្លាញ់យើងដើម្បីចាក់ពីលើបាយហ្នឹងណាស្ករកន្លះស្លាបព្រាកាហ្វេហើយម្សៅស៊ុបបន្តិចបានហើយតោះមកយើងប្រើប្រេងអូលីវយើងឆាប្រេងអូលីវឲ្យវាមកពុះតែទឹកនឹងពុះហើយទឹកខ្លាញ់នឹងពុះយើងចាក់ចូលនឹងអាស្លឹកខ្ទឹមហ្នឹងហ្មងអាហ្នឹងសោះយើងហើយស្លឹកខ្ទឹមខ្លាញ់យើងសម្រាប់បៀកពីលើបាយដាំងហ្នឹងធ្វើប៉ុណ្ណឹងបានហើយសម្រាប់បៀកពីលើវាយើងកូរវាឲ្យសព្វទៅកូរវាឲ្យសព្វឲ្យវាស្លាប់ស្លឹកខ្ទឹមហ្នឹងណាស្លឹកខ្ទឹមខ្លោចយើងចាប់តាមលាបពីលើវាយើងចាប់តាមលាបពីលើបាយហ្នឹងលាបវាឲ្យគ្រប់កន្លែងទៅបើយើងចង់បានច្រើនចង់បានតិចយើងលាបតាមហ្នឹងទៅលៃលោកតាមចំណង់ចំណូលចិត្តយើងណាមកតាមវីដេអូនេះក៏បានហើយយើងធ្វើឲ្យធ្វើឲ្យយើងគិតថាឆ្ងាញ់អាចទទួលយកបាននេះយើងចាប់ដើមលាបវាឲ្យពេញហ្នឹងទៅបើមានចម្ងល់ឬក៏យោបល់សូមមេត្តាសរសេរខាងក្រោមអរគុណចំពោះការទស្សនាបាយបាយ